សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានសេចក្តីសុខសាន្តមកអវជារាមកអវជារាមរបស់ព្រះអង្គទាំងបីកោដទាំងបីកោដនៅលើផែនដីនេះសូមអរគុណព្រះអង្គដែលបានប្រទានលោកមកផែនដីនេះឲ្យទូបង្គំអញ្ញោបាចាបានចាទូបង្គំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គជាបត្រាព្រះអង្គអាមែនអាមែនចៃគ្នាចៃគ្នាចៃចៃណែបងណែបងទៅឲ្យឆោតក្នុងកណៈតែមួយ ក្មេងៗអត់មានចោលចឹងឯងដាក់ធុងម៉ាំដាក់ខ្ជិលម៉េះ